ការលើកទឹកចិត្តខ្លួនឯងការបាក់ទឹកចិត្តឬបាត់បង់ការលើកទឹកចិត្តលើខ្លួនឯងជាទូទៅកើតមានឡើងដោយមូលហេតុសំខាន់ៗចំនួន3ទី1ខ្វះទំនុកចិត្តមនុស្សភាគច្រើនមានជំនឿលើអ្នកដទៃដោយមិនព្រមជឿលើខ្លួនឯងការខ្វះទំនុកចិត្តនិងការខ្វះជំនឿជឿជាក់លើខ្លួនឯងនេះហើយដែលជាមេរោគដ៏កំណាចបំផុតដែលបណ្ដាលឲ្យយើងមានជំងឺបាក់ទឹកចិត្តចូលគិតបន្តិចទៅមើលបើយើងមិនជឿថាខ្លួនឯងអាចធ្វើបានផងតើយើងអាចធ្វើអ្វីបានទៅបាក់ទឹកចិត្តពីព្រោះខ្វះទំនុកចិត្តដូចនេះអ្នកចាំបាច់ត្រូវតែកសាងទំនុកចិត្តនេះឡើងវិញអ្វីដែលសំខាន់បំផុតនោះតើត្រូវកសាងទំនុកចិត្តខ្លួនឯងតាមរបៀបណាទី2ខ្វះការផ្ដោតអារម្មណ៍គេប្រកាសជាទៅដល់គោលដៅដែលចង់ទៅប្រសិនបើគេដឹងច្បាស់ពីកន្លែងដែលគេចង់ទៅនោះផ្ទុយទៅវិញបើគេមិនបានដឹងសោះស្រពិចស្រពិលឬវង្វេងវង្វាន់ចំពោះកន្លែងដែលគេត្រូវទៅឬកន្លែងដែលគេត្រូវទៅច្រើនពេកឬជួបឧបសគ្គច្រើនពេកនោះគេនឹងខ្វះការផ្ដោតអារម្មណ៍ខ្វះការផ្ដោតអារម្មណ៍នេះក៏អាចបណ្ដាលឲ្យគេខ្វះការលើកទឹកចិត្តខ្លួនឯងផងដែរបើយើងមិនដឹងថាខ្លួនឯងចង់បានអ្វីផងតើយើងបានរបស់ទាំងនោះមកពីណាហើយបើយើងមិនដឹងត្រូវទៅណាផងតើមានកន្លែងណាដែលគេត្រូវទៅដល់នោះតើត្រូវធ្វើយ៉ាងដូចម្ដេចទើបឲ្យយើងផ្ដោតអារម្មណ៍បានល្អបំផុតទី3ខ្វះការណែនាំមូលហេតុមួយទៀតគឺខ្វះអ្នកតម្រង់ទិសឬមិនដឹងវិធីសាស្ត្រក្នុងការលើកទឹកចិត្តខ្លួនឯងបើសិនមិនបានដឹងថាត្រូវធ្វើយ៉ាងម៉េចផងតើយើងមានកម្លាំងចិត្តមកពីណាដើម្បីធ្វើវាទៅអ្នកត្រូវស្វាស្វែងរកនិងទទួលការណែនាំដើម្បីកសាងកម្លាំងចិត្តចំពោះខ្លួនឯងបានយើងពិតជាមិនដឹងឬភ្លេចបាត់ទៅហើយក៏មិនដឹងថាយើងធ្លាប់បានធ្វើនិងបានទទួលភាពជោគជ័យដ៏ធំមហាសាលមួយក្នុងជីវិតរបស់ខ្លួនភាពជោគជ័យដែលកើតចេញពីការប្រកួតមិនមែនជាមួយគូប្រជែង1ឬ2ឬ3ក៏ប៉ុន្តែគឺរាប់លានអ្នកហើយភាពជោគជ័យនោះបានបន្តមកដល់ថ្ងៃនេះជោគជ័យនោះគឺជាការចាប់កំណើតរបស់យើងក្នុងពេលបង្កកំណើតមានមេជីវិតឈ្មោះរាប់ពាន់លានបានប្រជែងគ្នាក្នុងគោលបំណងតែជួបនឹងមេជីវិតញីដើម្បីបង្កកំណើតក្នុងច្បាប់ធម្មជាតិមានតែមេជីវិតឈ្មោះមួយតែប៉ុណ្ណោះដែលអាចមានឱកាសឈ្នះនោះគឺរូបអ្នកនេះឯងបើអ្នកមិនពូកែទេនោះអ្នកក៏មិនឈ្នះដែរហើយនៅពេលនោះអ្នកមិនឈ្នះទេនោះជោគជ័យនោះនឹងធ្លាក់ទៅក្នុងកណ្ដាប់ដៃអ្នកណាម្នាក់ក្នុងចំណោមគូប្រកួតប្រជែងរាប់លានអ្នកនោះជាក់ជាមិនខានអ្នកត្រូវតែទទួលស្គាល់ភាពជោគជ័យពីកំណើតនេះហើយត្រូវតែប្រើប្រាស់ភាពជោគជ័យនេះដើម្បីបង្កើតកម្លាំងចិត្តបន្តភាពជោគជ័យផ្សេងទៀតកំណត់គោលដៅនិងចងចាំវាជានិច្ចយើងអាចដើរលើផ្លូវដោយគ្មានស្បែកជើងបានក៏ប៉ុន្តែយើងពិតជាមិនអាចដើរលើវិថីជីវិតដោយគ្មានគោលដៅបានទេអ្នកត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លាបំផុតពីព្រោះវាគឺជាចំណុចសំខាន់បំផុតនិងមិនអាចខ្វះបានសម្រាប់ភាពជោគជ័យនៅក្នុងជីវិតលើពីនេះវាក៏ដើរតួនាទីយ៉ាងសំខាន់ក្នុងការលើកទឹកចិត្តខ្លួនយើងផងដែរចូលកំណត់គោលដៅឲ្យបានធំនិងច្បាស់លាស់បំផុតពីព្រោះវាក៏នឹងលើកទឹកចិត្តអ្នកបានខ្លាំងក្លាផងដែរគោលដៅធំនឹងបង្កើតឲ្យមានការផ្លាស់ប្ដូរដ៏ធំធេងហើយក៏បង្កើតនៅការលើកទឹកចិត្តដ៏ធំធេងផងដែរនៅតាមបណ្ដាប្រទេសជឿនលឿនក្មេងៗត្រូវបានគេបង្រៀនឲ្យចេះកំណត់គោលដៅហើយអ្នកដែលធ្លាប់ឆ្លងកាត់ការងារនៅថ្នាក់បឋមសិក្សាក៏ធ្លាប់បានទទួលសំណួរដ៏សាមញ្ញបំផុតពីលោកគ្រូអ្នកគ្រូតើធំឡើងចង់ក្លាយជាអ្វីឬចេះធ្វើអ្វីហេតុអ្វីបានជាវាសំខាន់សូមចាប់ផ្ដើមដោយឧទាហរណ៍ដ៏សាមញ្ញបំផុតមួយនៅថ្ងៃមួយមានយុវជនស្រស់សង្ហាបានបើកបររថយន្តទំនើបមួយគ្រឿងឆ្លងកាត់ផ្លូវលំមួយនៅទីជនបទនៅពេលនោះគេក៏បានជួបនឹងកសិករម្នាក់ដែលកំពុងភ្ជួរស្រែយុវជននោះឈប់រថយន្តបើកកញ្ចក់រួចសួរទៅកាន់បុរសជាកសិករថាលោកពូតើផ្លូវនេះទៅឯណាកសិករហាក់ដូចជាមិនចង់ឆ្លើយឬក៏គាត់មិនឮយុវជននោះឆ្ងល់ក្នុងចិត្តថាហេតុអ្វីបានជាគាត់មិនឆ្លើយប្រហែលជាមកពីខ្ញុំនិយាយភាសាតិចហើយមើលទៅគិតនៅក្នុងចិត្តហើយយុវជនក៏សាកសួរម្ដងទៀតដោយសំឡេងខ្លាំងជាងមុននិងប្រកបដោយភាពគួរសមបន្តិចថាសុំទោះលោកពូតើផ្លូវនេះទៅឯណាដែរកសិករងាកមើលមុខបន្តិចតែមិនឆ្លើយតបយុវជនឆ្ងល់ក្នុងចិត្តនិងចម្លែកចិត្តកាន់តែខ្លាំងឡើងហើយបន្តគិតថាហេតុអ្វីបានជាគាត់មិនឆ្លើយតបសោះប្រហែលជាមកពីខ្ញុំមិនចោះពីរថយន្តហើយមើលទៅព្រោះហាក់ដូចជាមិនសូវគួរសមគិតរួចយុវជនបានចុះពីរថយន្តរួចបោះចំហៀនទៅកាន់តែចិត្តកសិកររួចសួរដោយសម្ដីគួរសមបំផុតថាសុំទោសលោកពូខ្ញុំសូមជម្រាបសួរថាតើផ្លូវនេះទៅណាដែរកសិករញញឹមបន្តិចរួចក៏ឆ្លើយចូលយើងទាំងអស់គិតទៅមើលតើកសិករនោះឆ្លើយយ៉ាងណាចូលគំគិតថាគាត់ឆ្លើយដោយលោកតាប្រមាញ់ឲ្យសោះដែលថា
តើនៅនីយូហើយផ្លូវនេះមិនដែលទៅណាទេវានៅតែនឹងកសិកររូបនោះគាត់ពិតជាមិនឆ្លើយដោយតាប្រមាញនោះទេគាត់បានឆ្លើយទៅកាន់យុវជនថាមិនសំខាន់ថាតើផ្លូវនោះទៅណានោះទេប៉ុន្តែវាសំខាន់ថាតើក្មួយចង់ទៅណាតែប៉ុណ្ណោះតើត្រូវធ្វើដូចម្តេចដើម្បីឲ្យគោលដៅអាចបន្តលើកទឹកចិត្តអ្នកបានរហូតសំណួរដ៏សំខាន់ហើយចម្លើយរត់តែសំខាន់ ពីព្រោះមានមនុស្សច្រើនណាស់ដែលធ្វើអ្វីបានតែមួយឆាវរួចក៏រលត់បាត់ទៅវិញដោយភ្លើងចម្បាំងអញ្ចឹងពេលគិតពីគោលដៅក៏មានកម្លាំងចិត្តពេលឈប់គិតក៏បាក់ទឹកចិត្តទៅវិញនេះក៏ដោយសារតែយើងមិនបានរកវិធីដែលធ្វើឲ្យវានៅជាមួយយើងជាប់ជាប្រចាំសកម្មភាពយើងអាចសរសេរដាក់ក្នុងបន្ទប់ការិយាល័យទូរស័ព្ទកុំព្យូទ័រនិងកន្លែងផ្សេងទៀតដែលអាចងាយស្រួលមើលនិងចងចាំជាពិសេសកន្លែងដែលអ្នកនៅជាមួយរាល់ថ្ងៃ គោលដៅទាំងអស់នេះហើយដែលតែងបកដៃហៅយើងនឹងលើកទឹកចិត្តយើងដើម្បីបង្កើតកម្លាំងធៀបក្នុងដំណើរឆ្ពោះទៅរកវាជានិច្ចមនុស្សភាគច្រើនសរសេរគោលដៅដាក់ក្នុងបន្ទប់ផ្ទាល់ខ្លួនពីព្រោះវាជាកន្លែងដែលពួកគេអាចឃើញរាល់ថ្ងៃបន្ទប់គេងការិយាល័យរហូតដល់អ្នកខ្លះសរសេរដាក់ក្នុងបង្គន់ទៀតផងមនុស្សមួយចំនួនទៀតដែលរួមទាំងខ្ញុំផងបានដាក់គោលដៅដោយធ្វើជាហត្ថលេខារបស់ខ្លួនហើយមានមនុស្សខ្លះទៀតក៏ចាក់វាជា
vây đại dương trong bán. Mà nước mùi chùm nuôn bàn kết tại ông Pi lưới lán bà tía chọc thân hạ sạc xa ní cầm rật sạc xa nú. Cà nghiền ní mục rà bò nù. Có bản tái hạ đôi chùm lệch rương xâm khán mùi chùm nuôn xênh tiết đôi chùm sọc hợp hiếp. Sơ vạt tập hiếp, Pi xét xâm cùng chiết nâng phốp hành đầy rà bọc luôn. Tại rưu trả ơn, khăn rực xói, chất rưu chân ái, dưỡng trở tại dốt chất tục đạ, khăn ca cầm nọt cô đáy chung vinh chùm nói tiếng ní, đói mình cua khóa mùi nà bàn lời. Chỉ thủ tới ca cầm nọt cô đáy, miễn tạm này xâm khăn đôi chía, cô đáy xâm rạp ca sạc xa, nâng ca áp hì vọt xâm mặt tập hiệp khuôn ánh, ca nghĩa nâng mộc rà bó, cô đáy cử rùa xa nâng nhận mất, sốc hợp hiệp nâng xâm mặt tập hiệp tọc luôn, bồm tiếng cô đáy xâm rạp protê chiết nâng phốp hành đây chế đàm. Priếp thiếp khuôn ánh mình mê nẹ đột tay tì. អ្នកឈ្នះរមែងប្រៀបធៀបសមិទ្ធផលជាមួយគោលដៅរបស់ខ្លួនខណៈអ្នកចាញ់ប្រៀបធៀបសមិទ្ធផលរបស់ខ្លួនជាមួយអ្នកដទៃជាកំហុសដ៏ធ្ងន់ធ្ងរបំផុតនៅពេលដែលអ្នកប្រៀបធៀបអ្វីដែលអ្នកមានអ្វីដែលជាសមិទ្ធផលរបស់អ្នកជាមួយនឹងអ្វីដែលអ្នកដទៃមាននិងអ្វីដែលអ្នកដទៃធ្វើបានច្បាស់ណាស់ថាទង្វើបែបនេះគឺជាការសម្លាប់ទឹកចិត្តរបស់ខ្លួនផ្ទាល់តែម្ដងលោក Bill Gates មហាសេដ្ឋីលំដាប់ទី1របស់ពិភពលោកដល់3ចំនួនបើអ្នកធ្វើដូចនេះមានន័យថាអ្នកកំពុងតែមាក់ងាយខ្លួនឯងហើយសក្តិបន្តិចទៅមើលក្នុងចំណោមមនុស្សជាង7000លានអ្នកនៅលើពិភពលោកមានមនុស្សច្រើនណាស់ស្ថិតនៅក្នុងកម្រិតខ្ពស់ជាងអ្នកដូចនេះអ្នកមិនអាចយកខ្លួនទៅប្រៀបធៀបឲ្យបានគ្រប់គ្នានោះទេយើងពិតជាគ្មានពេលគ្មានកំណត់ដើម្បីយកចិត្តទុកដាក់នឹងគិតពីអ្នកទាំងអស់គ្នានោះទេអ្នកខ្លះឃើញគេមានរបស់ទំនើបៗ ស្អាតស្អាតមានលុយច្រើនក៏ចាប់ផ្ដើមអន់ចិត្តឬបន្ទោសខ្លួនឯងរហូតដល់អ្នកជុំវិញខ្លួនដោយសារការព្យាយាមប្រៀបធៀបដោយខ្វះការពិចារណានេះជាក់ស្ដែងអ្នកខ្លះទៀតពេលឃើញកូនអុកញ៉ាដែលមានលុយចាយហឺហាឡានទំនើបទំនើបក៏ចាប់ផ្ដើមអន់ចិត្តនឹងខ្លួនឯងដោយភ្លេចថាខ្លួនឯងជាកូនកសិករទៀតផងឈប់បានឈប់ទៅគ្មានប្រយោជន៍ឡើយ របស់របរនឹងមនុស្សទាំងអស់នោះមិនអាចសម្លាប់ទឹកចិត្តរបស់អ្នកបានទេបើអ្នកមិនព្រមសម្លាប់ទឹកចិត្តខ្លួនឯងនោះគ្មានអ្នកណាបំបាក់ទឹកចិត្តអ្នកបានឡើយបើមិនបានទទួលការយល់ព្រមពីអ្នកទីនោះកុំយកផ្លែប៉ោមទៅប្រៀបធៀបនឹងផ្លែក្រូចហើយក៏កុំយកសត្វត្រីទៅរត់ប្រណាំងជាមួយសត្វទន្សាយមានមនុស្សតែម្នាក់គត់ដែលអ្នកត្រូវយកចិត្តទុកដាក់ត្រូវគិតត្រូវធ្វើដើម្បីគេត្រូវប្រៀបធៀបជាមួយគេនោះគឺខ្លួនអ្នកអ្វី
ើរជាងមុនទេតើវាមានភាពល្អប្រសើរជាងមុនទេប្រាក់ខែពេលចូលធ្វើការដំបូងត្រឹមតែ150ដុល្លារហើយមួយឆ្នាំក្រោយមកឡើងដល់250ដុល្លារអ្នកត្រូវតែរីករាយដោយគំទៅប្រៀបធៀបនឹងប្រធានរបស់អ្នកឬអ្នកដែលធ្វើការយូរមកហើយអ្នកត្រូវតែរីករាយពេលអ្នកកំពុងជិះម៉ូតូស៊េរីមិនសូវទំនើបមួយគ្រឿងដែលអ្នកសន្សំលុយទិញដោយខ្លួនឯងដែលកាលពីមុនអ្នកជិះកង់សោះគំប្រៀបធៀបម៉ូតូចាស់របស់អ្នកទៅនឹងឡានទំនើបតម្លៃរាប់ម៉ឺនដុល្លារដែលកូនសិទ្ធីកំពុងជិះនោះលោកស្រីប៊ូនីប្លៀអតីតកីឡាកររត់ប្រណាំងលើទឹកកកជនជាតិអាមេរិកបានលើកឡើងផងដែរថាការឈ្នះមិនមែនមានន័យថាធ្វើបានល្អដាច់គេនោះទេវាមានន័យថាអ្នកធ្វើបានល្អជាងអ្វីដែលអ្នកបានធ្វើពីមុនមកឯតារាហូលីវូដនិងជាអ្នករួមរបាំអាមេរិកដើមកំណើតរុស្ស៊ីមីខាអ៊ីលបារីសនីកូវបានលើកឡើងផងដែរថាខ្ញុំមិនប្រឹងរួមឲ្យល្អជាងនរណាម្នាក់ទេ
ខ្ញុំនឹងព្យាយាមរាំឲ្យបានល្អជាងខ្លួនឯងតែប៉ុណ្ណោះខ្ញុំចង់ចាំមិនភ្លេចនៅសម្ដីរបស់កីឡាករកម្ពុជាដែលបាននិយាយមុនពេលចេញដំណើរទៅកាន់អូឡាំពិកកាលពីឆ្នាំ2012នៅទីក្រុងឡុងចក្រភពអង់គ្លេសថាការយកឈ្នះមេដាយមាសក្នុងកីឡាអូឡាំពិកគឺជាការលំបាកបំផុតប៉ុន្តែអ្វីដែលខ្ញុំត្រូវធ្វើគឺបំបែកឯកតកម្មចាស់ដែលខ្ញុំធ្លាប់បានធ្វើនៅស៊ីហ្គេមប្រើមនុស្សជោគជ័យចេះប្រើមនុស្សជោគជ័យមិនមែនមានន័យថាត្រូវជួលពួកគេឬហៅពួកគេឲ្យធ្វើឲ្យយើងដោយប្រើប្រាស់លុយនោះទេពីព្រោះយើងប្រហែលជាគ្មានលុយឯណាដើម្បីជួលអ្នកជោគជ័យដែលជាមហាសេដ្ឋីឬអ្នកមានអំណាចទាំងនោះឡើយប្រើពួកគាត់ឲ្យលើកទឹកចិត្តយើងគឺមិនចាំបាច់អស់លុយមួយរៀលនោះទេយើងអាចប្រើអ្នកមានជាងគេបំផុតនៅក្នុងលោកដូចជា Bill Gates, Carlos Slim Halu, Warren Buffett, Jack Ma ហើយយើងក៏អាចប្រើមេដឹកនាំពិភពលោកដូចជាប្រធានាធិបតីអាមេរិកលោក Barack Obama, Bill Clinton, George Washington ឬមេដឹកនាំផ្ដាច់ការវ័យក្មេង Kim Jong Un ជាដើមតើត្រូវប្រើបុគ្គលទាំងនោះដោយរបៀបណាដែលមិនអស់លុយទៅការប្រើប្រាស់គំនិតទស្សនៈនិងជីវប្រវត្តិរបស់បុគ្គលជោគជ័យគឺជារឿងដែលយើងធ្វើបានគឺជារឿងដែលយើងអាចធ្វើបានហើយប្រហែលជាមានមនុស្សបន្តិចទេដែលចូលចិត្តធ្វើរឿងដូចគ្នានេះមនុស្សជាច្រើនបានយកឃ្លោងឃ្លាជាទស្សនៈល្អល្អទាំងនោះទៅបិទនៅក្នុងបន្ទប់គេងមាត់ទ្វារបន្ទប់ការិយាល័យក្នុងរថយន្តព្រមទាំងលើផ្ទៃខាងមុខកុំព្យូទ័រទៀតផងរបស់ទាំងអស់នោះបានជួយលើកទឹកចិត្តអ្នកជំនាញរាល់ពេលដែលអ្នកបានឃើញវាវានឹងជួយបង្កើតធម៌ពលដ៏អស្ចារ្យដល់អ្នកសម្រាប់ដំណើរជីវិតលើសពីនេះរូបភាពឬរូបថតរបស់បុគ្គលជោគជ័យទាំងអស់នោះក៏ជួយយើងផងដែរលើសពីគំនិតនិងទស្សនៈដំណើរជីវិតជាពិសេសចរិតលក្ខណៈគួរឲ្យកោតសរសើរនិងចូលចិត្តរបស់ពួកគាត់ក៏ត្រូវបានគេចាប់អារម្មណ៍និងប្រើប្រាស់ដើម្បីលើកទឹកចិត្តទៀតផងបុគ្គលជោគជ័យនិងល្បីល្បាញមួយចំនួនធំត្រូវបានគេចាត់ទុកជាជនគំរូឬជាវីរៈបុរសឬជានិមិត្តរូបដែលក្មេងសម័យថ្មីនិយមហៅថា Idol មកដល់ពេលនេះធ្វើឲ្យយើងនឹកឃើញដំណើរមួយថាមានបុរសម្នាក់ដែលជីវិតមិនសូវទទួលបានភាពជោគជ័យឡើយថ្ងៃមួយគាត់បានទៅជួបគ្រូហៅម្នាក់ដើម្បីឲ្យជួយមើលជោគវាសនារបស់ខ្លួនគ្រាន់តែឃើញបុរសនោះភ្លាមគ្រូហៅនោះបាននិយាយថាមើលរូបរាងនិងវាសនារបស់លោកដូចជាមហាសេដ្ឋីអាមេរិកម្នាក់នោះណាស់គ្រាន់តែឮភ្លាមបុរសម្នាក់នោះប្រតិកម្មតបលោកគ្រូប្រហែលជានិយាយខុសហើយស្ទើរតែមួយជីវិតរបស់ខ្ញុំមិនមានភាពជោគជ័យអ្វីធំដុំឡើយហើយបច្ចុប្បន្ននេះខ្ញុំក្រណាស់លោកគ្រូទាយក៏ឆ្លើយតបម្ដងទៀតថាលោកចាំមើលចុះមិនអស់ចិត្តបុរសម្នាក់នោះក៏សួរបញ្ជាក់តើរូបរាងនិងវាសនារបស់ខ្ញុំដូចមហាសេដ្ឋីរូបណាទៅគ្រូទាយក៏ឆ្លើយតបភ្លាមថាគឺលោកមហាសេដ្ឋីអាមេរិកប៊ីហ្គេតលុះច្រើនឆ្នាំក្រោយមកមុខជំនួយរបស់ម្នាក់នោះមានភាពរីកចម្រើនជាខ្លាំងពីព្រោះបន្ទាប់ពីបានទីរួចមករូបគាត់តែងតែចាប់អារម្មណ៍និងព្យាយាមស្វែងយល់អំពីដំណើរជីវិតនិងរបៀបរកស៊ីរបស់មហាសេដ្ឋីប៊ីហ្គេតគាត់បានរៀនយល់ច្បាស់អំពីប៊ីហ្គេតហើយដំណើរជីវិតរបស់ប៊ីហ្គេតដែលបូកបញ្ចូលនៅវិធីសាស្ត្រនិងគោលការណ៍ជាច្រើននេះហើយដែលលើកទឹកចិត្តនិងជំរុញឲ្យគាត់ទទួលបានភាពជោគជ័យនៅក្នុងមុខជំនួយនោះចូលស្វែងយល់អំពីគាត់សង្កេតមើលគាត់ស្ដាប់គាត់ដើម្បីស្វែងរកឲ្យឃើញអ្វីដែលគាត់បានធ្វើជាពិសេសត្រូវស្វែងរកឲ្យឃើញនៅចម្លើយហើយអ្វីបានជាគេជោគជ័យយើងត្រូវគិតថាពួកគេក៏ជាមនុស្សដូចយើងដែរដូចនេះកុំគ្រាន់តែចេះសរសើរសូមអនុញ្ញាតឲ្យពួកគាត់ចូលរួមលើកទឹកចិត្តអ្នកផងដែរយើងមានសំណាងមួយនាយកសម័យបច្ចេកវិទ្យាដ៏ទំនើបនេះគឺយើងគ្រប់គ្នាអាចស្វែងយល់តាមដាននិងរៀនសូត្របានយ៉ាងទូលំទូលាយបំផុតតាមរយៈប្រព័ន្ធអ៊ីនធឺណិតចងចាំនិងប្រើប្រាស់ភាពជោគជ័យរបស់អ្នកនិយាយពីភាពជោគជ័យតើអ្នកណាដែលមិនរីករាយនិងមានមោទនភាពនោះភាពជោគជ័យច្បាស់ណាស់ថាអាចបង្កើតនូវស្នាមញញឹមក្តីសង្ឃឹមភាពរីករាយពិសេសការជួយជំរុញទឹកចិត្តយ៉ាងខ្លាំងក្លាសម្រាប់អ្នកដែលបង្កើតវាផងដែរលើពីនេះអ្វីដែលសំខាន់ត្រង់ថាយើងបានប្រើប្រាស់ឬចេះប្រើប្រាស់វាដើម្បីបន្តសកម្មភាពជោគជ័យរបស់យើងដែរឬទេចូលចងចាំជានិច្ចរាល់ភាពជោគជ័យរបស់យើងនឹងត្រូវអនុញ្ញាតឲ្យវាស្ថិតនៅជាប់ក្នុងខួរក្បាលនិងដួងចិត្តរបស់យើងជានិច្ចយើងត្រូវចេះរៀបចំភាពជោគជ័យទាំងនោះដើម្បីឲ្យដើរតួក្នុងការលើកទឹកចិត្តអ្នកឲ្យបន្តសកម្មភាពដទៃទៀតជាជាងកប់វាចោលក្នុងបាតសមុទ្រឬបណ្ដែតបណ្ដោយឲ្យភាពបរាជ័យរំខានដួងចិត្តយើងទៅវិញចូលសរសេរឬរំលឹករាល់សមិទ្ធផលដែលយើងបានធ្វើពិសេសរាល់សមិទ្ធផលជោគជ័យអាចឆ្លៀតមើលឬអានវាម្ដងទៀតនៅពេលអ្នកចាប់ផ្ដើមបាត់បង់ការលើកទឹកចិត្តពីព្រោះវានឹងជួយឲ្យអ្នកនឹកស្រមៃដល់អ្នកដែលធ្លាប់បានធ្វើគឺអ្នកអាចធ្វើបានហើយអ្នកក៏អាចបន្តធ្វើវាបានដែរកុំរងចាំអ្នកណាម្នាក់លើកទឹកចិត្តអ្នកឲ្យសោះមានតែអ្នកទេដែលអាចលើកទឹកចិត្តខ្លួនឯងបាន
hỏi có công phê phép chục chế để nẹ bàn thư nâng tựa bàn cần lòng mộc. Kết cậu bỏ ốc rồi bỏ nẹ. Mà nụ mùi chùm nuôn bật chế bạc bóng thực chất vì bố thầy khuôn mình bỏm chạy chênh bì cần lãnh đài thư ở khuôn bạc thực chất nụ. Hỏi kết cậu bìa với đài khuôn thọp kết. Kể kết rư thư tam vị thị xác đồ đài bà tôi đang tha vị thị xác nụ mình ai tự rùi cậu đòi. Rùi cậu bần tôi khuôn anh tha khám bàn cả. Mấy bàn chìa mình bỏm đọc liệt bần tích đá chênh tại bần tích tử mứ. Chỗ công kết ông bìa nạc cổ bỏ nẹ, đòi khuôn tay xâm lăng mơ ở vầy đài cầm bông miến nơi khăn ông bỏ ọp chì vật nẹ ở xó. Vì phục lục bỏ dương, mình mèn miến tầm hôn bần bỏ ọp đáy rồi bỏ nẹ nụ tì. Hồi là tập hóa đài dương ai thuê bán cứ thông thấy nà, đôi xâm đáy rồi bỏ lục William James, tu xin ạ vì tu đó là bây rồi bỏ ảm rịch. Bà này dây tha, bà priếp thiếp tên nâng cầm nất đài mà nụ, có bây chiên đó dương phía nhạc lực bàn tài bẹc con đá tài bà nọ. Mà nụ rùn nơi bị khảo ở vầy đài bộ kì miền. Đại trị thủ tới dương mình trở bàn dọc viên một bà nụ tì. Đối ní dương trở tại trạng chân bì bà ọp chì vật bò dương. Hồi đại chân từ kháng mục, từ kháng cáo, làng từ lứa rưu đà cho kháng. Bần tọa mốc dương nâng khơn, nâng từ thủ bàn ở vầy dàng tràn. Châm lói rưu đâm nọ sái bật chì ách miến nâng từ mục ruột. Vì ách từ kháng mục, từ kháng cáo châm hiến, kháng lứa kháng cáo, rưu kháng cáo, nây cả kết bò dương. Xâm khăn trọng thái dương hiến đại chân bì tì nút đại rưu ọt. Công toàn bạc thực chất rư on chất nâng sản phẩm đại nẹ công phung chú bảo tè. Bà bần to nơi tì nút mình mên chia đầm nọ sái, rư mình ách đọ sái bàn tì nút. Nì giấy rư xuống luôn ảnh. Riêng rõ thang ngày, bật nà thả tái dương bàn chậm nái bê vi lia dàng tràn, nơi khăn ông ca nì giấy cho mùi nẹ đọt tây. Tại bà hai chia bàn nì giấy tích tuốt, rư mình đai bàn nì giấy, bần tích phong có mặt đăng cho mùi khăn ảnh. Bà dương xuống thả tái nẹ thọ bàn nì giấy cho mùi khăn ảnh tí. Nè khá là bà hài chỉ kết thả ca này dây cho mùi khuôn ánh cứ chỉ rừng chậm lại, nâng cùi ở xâm nào. Rồi hốt kết xâm mái thả miên tài mà nụ chú tê đại thua rừng bẹp ni. Chỉ thu tớ mà nụ phía chán tăng tự kết thả, ca này dây tự cản khuôn ánh cứ chỉ rừng đo chậm lại mùi. Khi nhóm mình đã kết thả vì chậm lại rừng mình chậm lại nụ tê. Bạn thái khi nhóm còn tại đăng thả, vì bật chỉ ách lực tật chất khuôn ánh bàn. Tại nè công phụng rộng chám ca này dây lực tật chất, vì nè đọt tây mên tí. Tại nè đọt tây tăng tại nơi cho mùi nè, cựu bê vi liền mên tí. Hỏi phụ kế tài tại trong này phê về liên bỏ phụ kế đồng bày lực thực chất dương mên đại tế. Tại nhà đầu tế đang chứa bao ông bì rương bỏ dương đại tế. Chúng ai chào lời xâm nua nẹ bàn thà bất chìa mình mên tăng ổn hữu tế. Nẹ cứ chìa mình đủ tàm nẹ cốt để bà rưu nơi chìa mùi khuôn ánh cổ phê về liên. Hỏi có miên nẹ tài mà nẹ cốt để đang chứa bao bì khuôn ánh bì ở rõm đại khuôn cầm phong chụp nâng ở vây đại khuôn trong bàn bóng phốt. Bì xe chừng ni, nẹ có chìa mình đủ tàm nẹ cốt để trở tựa rõ phá bà bò tiếng ổn. Đại cát lăng chung phục luôn anh. Đối chân này chỗ chạp đàm thằng ngày thầm mây. Chúng mùi xâm nú đại nẹ trời xua. Hói nẹ có trời chá lòi. Chỗ sàn lạ bóng chạp đàm đòi xâm nú mùi chùm nún đôi kháng kào. Tào vây chỉ rương lọ bóng phốt. Đại khá nhóm trời thươi nè thằng ngày nì. Tào khá nhóm bàn thươi ở vầy khá hói. Hói ở vầy khá đại khá nhóm mình toàn thươi. Tào càng nghe xâm khăn ở vầy tiết. Đại khá nhóm trời thươi nè thằng ngày xa ai. Tào Chúng tôi thưa với đàn bài kỳ. Lớp bình này, nè tôi bằng tỏ xua khuôn ánh chia bởi chấm. Rốt bê nè chú bởi tiết bánh hà rưu cả lộng bạc trong chí vật. Chúng bà nà tha chấm lao ấy rồi bỏ nè, á chê ca kết ông bì viê. Bởi tay chấm lao đọc trăm tôi bằng phốt cư sẽ cảm ập hiếp rồi bỏ nè. Bê khá xâm nua xa mạnh chia bởi chấm thằng ngày bẹp ni, có á chúi lực thực chất nè mình tách lao ấy. Cô chô mát, đã ra complain đó là bây rồi bỏ ảm rịch. Cô bàn lực lãng đá còn dây thà khuôn khuyên ơi. Khuyên ai miên ạ thị bố đảm bày thua ở khuôn rịch rí rư mình rịch rí nè thằng ngày nì. Khuyên ai chữ rư nà môi cơ bản đài. Thằng ngày mà sơ mến cứ xa lạp bà tự hào. Thằng ngày xa ai có nâng mần mộc đỏ đài. Khuyên miên tài mùi thằng ngày cốt cứ thằng ngày nì. Đôi chứ nế, khuyên chạm bạch trâu tài rịch rí. Bọn cát nâng ăn vọt vì nếp thọ khuôn. Dương xung kết khuyên thà mà nụ chỉ trả ơn khá lạch nà. Bịa thà vị này. Hồi bịa thà vị này nì. Chia khai mạng phía xa, bài thả xa vẹn rư nẹ sạp bảo vạt. Đội nì hói nơi bê nẹ miền vì nây bảo khuôn. Nốt miền này thả nẹ có cầm bông thua khuôn, ở khai thì chia xa vẹn rồi bảo khuôn anh. Bà bảo cô ná bàn thua bẹp nì, chỉ vừa bảo bụ kế nâng miền phiếp ở trà. Bố cứ khó bị nẹ đọt tây. Đòi kì cầm bông bóng cáo ở miền ca cổ rụp khuôn anh. Ca cổ rụp khuôn anh cứ chụp lại bà cáo đọc em chẳng anh bóng phốt rồi bảo vì nây. Hồi vì này thì anh đã chỉ cầm lăng cho lọc đó xâm khánh chui trong lòng nẹ bị ca anh vọt chú tự rộng cô đau. Bà khám nhìn vì này thì đồng nào chú tự rộng cô đau bảo hai chìa mình bất bạc gọt, mình cho bà lọ.
miền tham ở pool hỏi pro hai chi mình toàn bàn đào cô đại phong co tầm lẽ cháu cà phê diêm phong mình đằng ba tầm lẽ cà phê diêm hỏi cà ná từ dương đá đào cô đại nu chập đàm đón hỏi tầm lẽ cháu hỏi chập đàm đồng tiền cà cướp krong à rom khluôn cứ chia sẻ cả một phiệp đầm bông nâng trong cài bóng phốt tại mũi cốt đầm bay bóng cà phiệp chục chày cặp pool kể là co vi con gu lâm đá bị phục lục chuẩn chỉ amrit tiger vod bani jay tha nẹt đại ai cướp krong à rom khluôn ai bán nâng từ tu ban chia chấm nè ការគ្រប់ខ្លួននិងគ្រប់គ្រងអារម្មណ៍នេះហើយដែលធ្វើឲ្យយើងធ្វើដំណើរទៅកាន់ភាពម្ចាស់ការលើខ្លួនឯងហើយរត់ពេលដែលមនុស្សអាចម្ចាស់ការលើខ្លួនឯងបានហើយគេក៏អាចម្ចាស់ការលើអ្នកដទៃនិងកំណត់នូវភាពជោគជ័យគេបានដែរស្រឡាញ់នឹងអរគុណអ្វីដែលមានអ្នកនឹងមិនមានអ្វីដែលអ្នកស្រឡាញ់ទាំងខ្លួនអ្នកមិនបានស្រឡាញ់អ្វីដែលខ្លួនកំពុងមាននោះទេគ្រប់យ៉ាងនៅលើពិភពលោកតែងតែកើតឡើងពីភាពតិចតួចហើយភាពតិចតួចទាំងអស់នោះគឺកើតឡើងពីភាពគ្មានអ្វីសោះបើមិនបានចាប់ផ្ដើមពីភាពគ្មានយើងក៏មិនមានភាពតិចតួចនោះដែរបើយើងមិនចាប់ផ្ដើមជាមួយភាពតិចតួចទាំងនោះទេយើងក៏គ្មានរបស់ធំធំទាំងអស់នោះដែរយើងត្រូវស្រឡាញ់អ្វីដែលយើងកំពុងមានពីព្រោះយើងត្រូវនៅជាមួយវារួមកម្លាំងជាមួយវាប្រើប្រាស់វានិងទទួលការលើកទឹកចិត្តពីវាដើម្បីឆ្ពោះទៅរកអ្វីដែលយើងចង់បានដោយពាក្យមួយឃ្លាដែលខ្មែរយើងនិយមនិយាយថាសរសើរគូគេមិនបានទំទេខ្ញុំធ្លាប់និយាយទៅកាន់មិត្តភ័ក្តិជាច្រើនថាស្រឡាញ់ប្រពន្ធដែលអ្នកមានអ្នកនឹងមានប្រពន្ធដែលអ្នកស្រឡាញ់ហើយគេតែងតែអស់សំណោចក៏ប៉ុន្តែបែរឆ្ងល់ថាតើវាមានន័យដូចម្តេចស្រឡាញ់ប្រពន្ធដែលអ្នកមានអ្នកនឹងមានប្រពន្ធដែលអ្នកស្រឡាញ់មិនមែនមានន័យថានឹងមានប្រពន្ធថ្មីម្នាក់ទៀតឡើយប៉ុន្តែយើងនឹងមានភរិយាម្នាក់ដែលមានចរិតលក្ខណៈដែលអ្នកស្រឡាញ់ចង់បានប៉ុន្តែបើអ្នកមិនព្យាយាមស្រឡាញ់ភរិយាដែលអ្នកកំពុងមានទេតើប្រកបទេថាយើងនឹងមានភរិយាម្នាក់ដែលជាទីស្រឡាញ់នោះដោយសារឥទ្ធិពលនៃក្តីស្រឡាញ់របស់អ្នកចំពោះមិត្ត100ឆ្នាំរបស់អ្នកនេះដែលធ្វើឲ្យនាងអាចរីករាយនិងធ្វើខ្លួនជានារីដែលអ្នកស្រឡាញ់និងចង់បាននោះសុភាសិតមួយសរសេរថាត្រូវស្រឡាញ់អ្វីដែលអ្នកមានមុនពេលជីវិតនឹងផ្ដល់មេរៀនឲ្យអ្នកស្គាល់ពីរសជាតិនៃការស្រឡាញ់អ្វីដែលអ្នកបាត់បង់គ្រប់យ៉ាងអាចនឹងคล้ายជាការស្ដាយក្រោយនៅពេលដែលអ្នកមិនចេះស្រឡាញ់ហើយក៏ត្រូវបាត់បង់កុំភ្លេចថារបស់ដែលអ្នកកំពុងមានគឺជារបស់ដែលមានតម្លៃបំផុតមិនមែនរបស់ដែលនៅទីឆ្ងាយឬជារបស់ដែលជាស្រមោលនោះទេម្យ៉ាងវិញទៀតរបស់ដែលអ្នកមាននេះហើយដែលជួយលើកទឹកចិត្តអ្នកខ្លាំងក្លាជាទីបំផុតគិតថាថ្ងៃនេះគឺជាថ្ងៃល្អជាងគេបំផុតវិធីសាស្ត្រនេះគឺជាវិធីសាស្ត្រដែល Steve Jobs ស្ថាបនិកក្រុមហ៊ុន Apple ដ៏ល្បីល្បាញដែលមនុស្សរាប់ពាន់លាននាក់បានស្គាល់ក៏យកមកអនុវត្តឲ្យคล้ายជាបុគ្គលកំពូលមួយរូបផងដែរមនុស្សមួយចំនួនមិនសូវមានការព្រួយបារម្ភអំពីថ្ងៃដែលគេកំពុងរស់នៅទេព្រោះគេគិតថាគេនៅមានថ្ងៃស្អែកនិងថ្ងៃមុខជាច្រើនទៀតពីមួយថ្ងៃទៅមួយថ្ងៃចេះតែកន្លងផុតទៅចុងក្រោយគេនឹងមិនមានអ្វីជោគជ័យធំដុំនោះទេពីព្រោះគេតែងតែអាងលើថ្ងៃស្អែករបស់ពួកគេតែជាអកុសលថ្ងៃស្អែកនោះក៏មិនដែលមកដល់ដែរដោយបទចម្រៀងមួយបទក្រោមចំណងជើងថាថ្ងៃស្អែកមិនដែលមកដល់ឬ Tomorrow Never Come ក៏ប៉ុន្តែ Steve Jobs បុគ្គលដែលធ្វើឲ្យកក្រើកពិភពបច្ចេកវិទ្យាក្នុងសតវត្សទី21នេះបែរជាគិតថាថ្ងៃដែលល្អបំផុតគឺថ្ងៃនេះទៅវិញហើយគាត់រស់នៅដោយគាត់គិតថាថ្ងៃនេះជាថ្ងៃអវសានរបស់គាត់គាត់ព្យាយាមប្រឹងប្រែងធ្វើកិច្ចការងារជាច្រើនដោយគ្មានពេលវេលាទៅបាក់ទឹកចិត្តត្បិតពេលវេលាមានតែមួយថ្ងៃនឹងតែប៉ុណ្ណោះការគិតបែបនេះក៏អាចជួយបង្កើនការជំរុញទឹកចិត្តអ្នកដើម្បីទទួលបានភាពជោគជ័យផងដែរតើអ្នកអាចដឹងទីថាថ្ងៃស្អែកនឹងមានអ្វីកើតឡើងនោះដូចនេះយើងត្រូវតែធ្វើអ្វីដែលយើងត្រូវធ្វើនៅថ្ងៃនេះបានច្រើនប៉ុណ្ណាល្អប៉ុណ្ណឹងកុំរស់នៅដើម្បីបំពេញគោលដៅរបស់អ្នកដទៃចូលកំដៅតាមគោលដៅដែលអ្នកដទៃបានកំណត់ឲ្យអ្នកពីព្រោះជីវិតអ្នកមានតម្លៃមហាសាលនិងមិនអាចកាត់ថ្លៃបានដូចនេះមិនត្រូវប្រគល់វាឲ្យអ្នកដទៃជួយចាត់ចែងនោះទេប៉ុន្តែថាមនុស្សទាំងអស់រស់នៅតែមួយជីវិតតែប៉ុណ្ណោះពីព្រោះយើងមិនដឹងច្បាស់ទេថាតើយើងមានជាតិក្រោយដែរឬអត់ដូចនេះយើងគួរតែធ្វើអ្វីៗដើម្បីគោលដៅរបស់ខ្លួនឯងមិនមែនតែបំពេញគោលដៅអ្នកដទៃរហូតនោះឡើយមនុស្សខ្លះដោយសារគ្មានគោលដៅខ្លួនឯងក៏បណ្ដេញបណ្ដោយឲ្យអ្នកដទៃចង្អុលបង្ហាញឬដឹកនាំទៅរកគោលដៅរបស់គេវិញគោលដៅរបស់គេគោលដៅរបស់យើងមិនប្រកាសថាដូចគ្នាទេក៏ប៉ុន្តែពេលខ្លះប្រសិនបើដូចគ្នាយើងក៏គួរពិចារណា
ដើម្បីដើរទៅជាមួយគ្នាដែរក៏ប៉ុន្តែមិនមែនគ្រប់ពេលវេលានិងគ្រប់ទីកន្លែងនោះទេការដែលយើងខិតខំធ្វើការងារមួយចំនួនធំដើម្បីឲ្យសម្រេចគោលដៅអ្នកដទៃវាពិតជាងាយនឹងធ្វើឲ្យយើងបាក់ទឹកចិត្តណាស់ផ្ទុយទៅវិញបើអ្នកខំធ្វើការងារអ្វីមួយដើម្បីគោលដៅរបស់ខ្លួនសម្រេចបំណងរបស់ខ្លួនឯងនោះអ្នកនឹងទទួលបានកម្លាំងចិត្តដ៏មហាសាលជាក់ជាមិនខានអ្នករីករាយមានកម្លាំងចិត្តពីព្រោះវាជាគោលដៅដែលអ្នកបានបង្កើតវាជាគោលដៅដែលនាំផលប្រយោជន៍ដល់អ្នកហើយពេលខ្លះទោះបីជាលំបាកយ៉ាងណាក៏អ្នកនៅតែអាចរក្សាកម្លាំងចិត្តដើម្បីវាបានដែរខ្ញុំធ្លាប់ជួបអ្នកចំនួនខ្លះបាននិយាយប្រាប់ខ្ញុំថាធ្វើការឲ្យខ្លួនឯងបានប្រាក់$500ដុល្លារប្រសើរជាងធ្វើការឲ្យអ្នកដទៃបានប្រាក់$1,000ដុល្លារទៅទៀតគិតថាគ្មានអ្វីដែលយើងមិនអាចធ្វើបាននោះទេតែយើងធ្លាប់និយាយពាក្យថាមិនអាចញឹកញាប់ដែរឬទេតែយើងចូលចិត្តប្រើពាក្យពីរម៉ាត់នេះខ្លាំងណាស់មែនទេបាទបែបនេះមែនចូលអានពាក្យមួយឃ្លាខាងលើរបស់កម្ពុជាមេតបនឹងជាអធិរាជបារាំងរួចគិតម្ដងទៀតមិនអាចគឺជាពាក្យដែលមានតែក្នុងវចនានុក្រមរបស់មនុស្សភ្លីភ្លើតែប៉ុណ្ណោះមកដល់ពេលនេះតើមានរបស់ច្រើនប៉ុណ្ណាដែលមនុស្សធ្វើមិនទាន់បាននោះចូលមនុស្សធ្វើបានហើយយើងជាមនុស្សដែរតែយើងហ៊ាននិយាយថាមិនអាចមុនពេលដែលរឿងមួយចំនួនខាងក្រោមមិនទាន់កើតឡើងតើមានមនុស្សប៉ុន្មានអ្នកដែលគិតថារឿងទាំងនោះអាចកើតឡើងឬមានមនុស្សអាចធ្វើបាននោះតែយើងធ្លាប់គិតទេថាមនុស្សអាចឡើងទៅកាន់ភពព្រះច័ន្ទដែលមានចម្ងាយប្រហែលជា380,000គីឡូម៉ែត្រពីភពផែនដីនោះប៉ុន្មានអ្នកធ្លាប់គិតថាមនុស្សអាចធ្វើអាគារដែលមានកម្ពស់រហូតទៅដល់829.84ម៉ែត្រដ៏ខ្ពស់ហើយស្រស់ស្អាតនោះចោះការបង្កើតបាក់សាស្លាបដែកដែលមានទម្ងន់រាប់តោនហើយអាចហោះហើរបានរាប់ពាន់គីឡូម៉ែត្រយើងគិតថាវាមិនអាចទៅរួចប៉ុន្តែមានមនុស្សគិតថាគេអាចធ្វើបានដូចនេះហើយទើបរឿងទាំងអស់ដែលគេបានគិតដែលគេមានជំនឿបានខ្លាចជាការពិតផ្ទុយទៅវិញបើពួកគេគិតថាគេមិនអាចច្បាស់ណាស់ថារឿងទាំងអស់នោះពិតជាមិនអាចធ្វើបានទេពេលយើងគិតថាមិនអាចតែយើងមានកម្លាំងចិត្តមកពីណាធ្វើវាបាននោះគិតថាគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេ No one perfect ឬគ្មាននរណាម្នាក់ល្អឥតខ្ចោះគឺជាទស្សនៈដ៏ពេញនិយមដែលគ្រប់គ្នាតែងតែស្ដាប់ឮសំត្រជាទៅហើយប៉ុន្តែពាក្យមួយឃ្លានេះពិតជាមានសារៈសំខាន់និងមានឥទ្ធិពលក្នុងការលើកទឹកចិត្តខ្លួនឯងរាល់ពេលបរាជ័យឬមិនបានសម្រេចអ្វីមួយពេលខ្លះមនុស្សម្នាក់អាចពូកែគ្រប់រឿងរឿងខ្លះមនុស្សម្នាក់អាចពូកែគ្រប់ពេលប៉ុន្តែមនុស្សម្នាក់មិនអាចពូកែគ្រប់រឿងនិងគ្រប់ពេលនោះទេបើទោះបីជាយើងបានប្រុងប្រយ័ត្នយកចិត្តទុកដាក់ខ្ពស់ឬព្យាយាមយ៉ាងខ្លាំងនៅក្នុងការធ្វើកិច្ចការអ្វីក៏ដោយវាមិនមែនមានន័យថាលទ្ធផលគឺសុទ្ធតែជោគជ័យនោះទេពិបាកណាស់ក្នុងការជាឲ្យផុតអំពីភាពបរាជ័យគ្រប់ពេលវេលាទាំងនោះក្នុងស្ថានភាពនេះអ្នកមិនគួរអស់សង្ឃឹមឡើយត្រូវតែគិតថាគ្មាននរណាម្នាក់ល្អឥតខ្ចោះទេពោលគឺកំហុសឬភាពបរាជ័យតែងតែកើតមានគ្រាន់តែអ្វីដែលសំខាន់ត្រូវបន្តរិះរកវិធីសាស្ត្រផ្សេងដើម្បីធ្វើវាឲ្យបានល្អជាងមុនតែប៉ុណ្ណោះកុំអស់សង្ឃឹមនៅពេលអ្នកបង្កើតកំហុសឬទទួលបរាជ័យត្បិតអីនៅលើលោកសន្តិវិសយើងនេះមិនមែនមានតែរូបអ្នកម្នាក់នោះទេដែលធ្វើរឿងនេះធ្វើការងារដែលអ្នកស្រឡាញ់នៅក្នុងលោកនេះមានការងារច្រើនណាស់សម្រាប់មនុស្សធ្វើក៏ប៉ុន្តែក៏មានមនុស្សមិនតិចទេដែលកំពុងធ្វើការងារដែលខ្លួនមិនស្រឡាញ់មនុស្សដែលកំពុងធ្វើការងារដោយមិនពេញចិត្តឬមិនសប្បាយចិត្តពិតជាបង្កើតនូវបញ្ហាជាច្រើនសម្រាប់មនុស្សនោះពេលយើងសួរទៅពួកគេថាហេតុអ្វីបានជាអ្នកនៅតែធ្វើវាទៀតគ្មានជម្រើសបើខ្ញុំមិនធ្វើវាទេតើខ្ញុំត្រូវធ្វើអ្វីទៅវិញជាចម្លើយដែលពួកគេតែងតែឆ្លើយតបមកយើងនិយាយអំពីជម្រើសជានិច្ចកាលបានកើតមានឡើងពីប្រភព2គឺទី1អ្នកដតីបានផ្ដល់ជំរឿឲ្យអ្នកហើយទី2គឺយើងជាអ្នកបង្កើតជំរឿដោយខ្លួនឯងតារាចម្រៀងអាមេរិកដូលីផាតុនធ្លាប់បាននិយាយថាបើអ្នកមិនពេញចិត្តនឹងផ្លូវដែលអ្នកកំពុងដើរទេអ្នកអាចចាប់ផ្ដើមធ្វើផ្លូវមួយទៀតសម្រាប់ខ្លួនឯងទៅដូចនេះហើយយើងត្រូវតែបង្កើតជំរឿឲ្យខ្លួនឯងពីព្រោះជំរឿនេះគឺតែងតែត្រូវចិត្តយើងជានិច្ចបើយើងនិយាយអំពីការងារវិញជំរឿដ៏ល្អបំផុតសម្រាប់យើងគឺធ្វើការងារដែលខ្លួនស្រឡាញ់ការស្រឡាញ់នឹងបង្កើតឲ្យមានការយកចិត្តទុកដាក់និងបង្កើតឲ្យមានការពេញចិត្តចំពោះការងារនោះហើយអ្វីដែលសំខាន់គឺវាអាចធ្វើឲ្យយើងបន្តដំណើរបានយ៉ាងវែងឆ្ងាយផងដែរដោយមិនបោះបង់វាចោលងាយៗនោះទេខ្ញុំមិនអាចបោះបង់ការងារនេះបានឡើយពីព្រោះខ្ញុំស្រឡាញ់ការងារនេះខ្លាំងណាស់ខ្ញុំពិតជាសប្បាយចិត្តណាស់ពេលដែលខ្ញុំធ្វើការងារដែលខ្ញុំស្រឡាញ់ទោះបីជាទទួលបានជោគជ័យឬបរាជ័យក៏ដោយការស្រឡាញ់គឺជាគ្រឿងជំរុញចិត្តដ៏ខ្លាំងបំផុតដល់មនុស្សគ្រប់រូបគ្រប់ពេលវេលាគ្រប់ទីកន្លែងចូលដឹកនាំជីវិតរបស់អ្នកជាមួយអ្វីដែលអ្នកស្រឡាញ់ជាជាងអ្វីដែលអ្នកដទៃពេញចិត្តស្វាគមន៍រាល់បញ្ហានិងទាញយកផលប្រយោជន៍ពីវា
សុភាសិតខ្មែរពោលថាមានភ្លើងប្រកាសជាមានផ្សែងអ្នកមិនអាចមានមួយអត់មួយនោះទេគឺទាំងពីរនេះតែងតែដើរទៅណាមកណាជាមួយគ្នាជានិច្ចមានបញ្ហាប្រកាសជាមានដំណោះស្រាយបើអ្នកភ្លេចរឿងនេះវាគឺជារឿងដ៏គួរឲ្យកំសត់មួយដូច្នេះហើយហេតុអ្វីបានជាយើងត្រូវខ្លាចបញ្ហានោះបើយើងដឹងច្បាស់ថាមានបញ្ហាប្រកាសជាមានដំណោះស្រាយហើយមានដំណោះស្រាយប្រកាសជាមានឱកាសនោះមានរឿងមួយដំណើរថាមានក្រុមហ៊ុនលក់ស្បែកជើងដល់3ដល់ធំមួយបានស្រាវជ្រាវទីផ្សារដោយបញ្ជូនបុគ្គលិកផ្នែកទីផ្សារ2រូបដើម្បីស្រាវជ្រាវទីផ្សារនៅលើកោះដាច់ស្រយាលមួយបុគ្គលិកទី1បន្ទាប់ពីបានចុះស្រាវជ្រាវរួចរាល់រូបគេបារីការនឹងបានផ្ដល់យោបល់ទៅកាន់ប្រធានថាលើកោះនោះមានមនុស្សរស់នៅច្រើនណាស់ក៏ប៉ុន្តែគួរឲ្យស្ដាយគ្មាននរណាម្នាក់ពាក់ស្បែកជើងទេហើយពួកគេក៏មិនមានទម្លាប់ពាក់ស្បែកជើងដែរដូច្នេះយើងមិនគួរយកស្បែកជើងទៅលក់នៅទីនោះទេពីព្រោះពួកគេមិនទិញផលិតផលយើងទេបុគ្គលិកទី2គេសង្កេតឃើញដោយបុគ្គលិកទី1ដែរតែគេបែរជាផ្ដល់យោបល់ជូនប្រធានរបស់គេថាតំបន់នោះគឺជាទីផ្សារដ៏ល្អរបស់យើងពីព្រោះមនុស្សទាំងអស់មិនទាន់មានស្បែកជើងពាក់ហើយក៏មិនទាន់មានក្រុមហ៊ុនណាលក់ស្បែកជើងនៅតំបន់នោះនៅឡើយទេរឿងសំខាន់មួយនឹងដំបងបងអស់ដែលយើងត្រូវធ្វើគឺធ្វើឲ្យពួកគេដឹងអំពីអត្ថប្រយោជន៍នៃស្បែកជើងឧទាហរណ៍ដ៏សាមញ្ញដែលយើងឃើញរាល់ថ្ងៃបើមិនមានការស្ទះចរាចរណ៍ទេតើអ្នកលក់ផ្កាឬអ្នកលក់កសែតតាមដងផ្លូវអាចលក់ដាច់ច្រើនឬទេយើងពិតជាមិនសូវសប្បាយចិត្តនឹងពន្លឺព្រះអាទិត្យដ៏ក្តៅប៉ុន្តែបើមិនមានពន្លឺព្រះអាទិត្យបែបនេះក្រុមហ៊ុនលក់លីហាលប្រហែលជាត្រូវខ្សែធនហើយមើលទៅតើគេអាចដឹងពីសមត្ថភាពរបស់អ្នកបែបណាទៅបើអ្នកមិនដែលនឹងជួបមុខបញ្ហាម្ដងផងនោះទូយ៉ាងគេអាចដឹងពីភាពរឹងមាំពិតរបស់ដើមឈើមួយដើមគឺដោយសារវាអាចស៊ូទ្រាំនឹងខ្យល់បោកបក់ខ្លាំងទឹកហូរដ៏ខ្លាំងឬអាកាសធាតុដ៏ក្រក់ផ្សេងទៀតបានបើអ្នកសួរទៅជាងធ្វើដាវឬកំបិតអ្នកនឹងដឹងរឿងសាមញ្ញតែសំខាន់មួយរឿងនោះគឺដាវនិងកំបិតដែលរឹងមាំជាងគេបំផុតត្រូវបានដុតដោយសារកម្ដៅភ្លើងដ៏ក្តៅបំផុតចូលកុំខ្លាចរាល់បញ្ហាពីព្រោះរាល់បញ្ហាទាំងនោះគឺជាឱកាសដែលធ្វើឲ្យអ្នកជោគជ័យចូលចងចាំទៀតថាបញ្ហាឬកិច្ចការលំបាកមិនដែលសម្រាប់មនុស្សនោះទេហើយមនុស្សក៏មិនគួរបណ្ដោយឲ្យខ្លួនស្លាប់ដោយសារបញ្ហានិងការលំបាកនោះដែរ